គីពីពីប្រសនាគីដល់បែកកាត់លោកចូលមកម្ដាយឆ្វេងស្ដាំឆ្វេងស្ដាំប្រដៃធាឆ្វេងស្ដាំឆ្វេងស្ដាំចាប់ទី ម្ដាយស្ដាំសងទៅវិញរបស់សំណាងម្ដាយឆ្វេងរបស់សំណាងអាយ៉ាចូលឡើងវិញតឆ្វេងដូចគ្នាតឆ្វេងរបស់សំណាងតស្ដាំអូយណាគិចផុតណាដើរចូលតចាប់ឆ្វេងទៅវិញ ទី3គាត់សល់អាយ៉ាចាប់តាមចង្កែនេះបងប្អូនយើងបាទបញ្ញាបាទបញ្ញាទៅសម្រាប់បញ្ញាទៅសម្រាប់ប្រគួតជុំពីរដៃគ្រាប់កែរបស់ម៉ាលីទីលេខបងប្អូនយើងសុំសម្លេងមួយមក អ្នកជំរុះជាតិចូលមកដល់ទឹកទី1បាទឲ្យគ្នាស្វាគមន៍បន្តិចសិនហើយការប្រកួតក៏ចាប់ផ្ដើមបាទស្វាគមន៍ដោយការទាត់ជើងក្រោមដំបូងបាទរបស់កីឡាករហើយបង្គោលក្រហមគឺម៉ាលីអាគីណេតបាទម៉ាលីអាគីណេតអាយយបាទទាត់បាទប្រលាស់បាទខ្ពស់ពីកីឡាករប្រុសសំណាងបាយមិញបាទប៉ុន្តែម៉ាលីអាគីណេតគឺថាបាទទប់ទល់ស្ថានភាពបានអត់អីទេបាទទប់ស្មារតីជាប់បាទអូតាមទឹកចឹងផងដាក់កម្លាំងដល់ពេញ100%ក៏ប៉ុន្តែអ្នកទាត់ក៏ល្អបាទអ្នករុំអ្នករឹបនេះអាយ៉ាចូលមួយទៀតហើយ បាទពីជើងសួនម៉ាលីគីណេតបាទរាប់ហើយក៏បាទញញឹមប្រាប់ថាអាយ៉ាបបួលខ្ញុំលេខជឿជឿបាទបបួលលេខតាមទឹកធ្ងន់ធ្ងន់ជឿជឿអញ្ចឹងជូនតាមសំណុំពោបាទជូនតាមសំណុំពោឥឡូវតាមចូលបន្តទៀតបាទញាក់ញាក់មួយសិនបាទចាក់ជើងក្រំស្ដាំមួយបាទហើយក៏បាទទាត់អាយអើយបាទប្រាក់បាច់សិនណាបាទតកបាញ់មិញបាទបីជើងបាទរបស់បាទកីឡាករប្រុសសំណាងបាទជើងទី1ខុសជើងទី2អត់ត្រូវហើយជើងទី3គាត់ខ្សោយ អាយ៉ាចាប់តាមចង្កែនេះបងប្អូនយើងបាទបញ្ញាបាទបញ្ញាទៅសម្រាប់បញ្ញាទៅសម្រាប់ប្រគួតជុំពីរដៃគ្រាប់កែរបស់ម៉ាលីទីលេខបងប្អូនយើងសុំសម្លេងមួយមក បាទអូយបាទលោកមូលីប្រកបអង្គុយកញ្ចឹមបាទជាប់តំណដោយសារតែបាទការផ្ដោអាកាសបាទការចាត់គូមកឲ្យតែវាអស់ពីសមាធិចឹងអត់ចិត្តហើយអត់មានចាំបាត់អីទេចាំបាត់តែប៉ុណ្្នឹងអាយយបាទកែកាប់មួយរបស់ម៉ាលីអាគីណេបាទហើយបាទអេអមរិនប្រាប់ថាវាយដៃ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 បាទបាទប្រុសសំណាងគេថាអឺបាទចូលមកគាត់កាក់ឥឡូវហើយបាទនេះគាត់ធ្វើមែននេះបាទនេះគាត់ក៏ទៅមួយបាទគាត់ស្ដាប់អាយយបាទប្រើសិតតែបាច់ពិសេសតែម្ដងគូនេះបាទលោកគ្រូពីសុផាន់ក៏ញញឹមបាទជាមួយនឹងទស្សនាការប្រកួតគាត់ថាអូបាទអូនអូននេះក៏ថាក្មេងៗទាំងពីរនេះធ្វើបានល្អបាទធ្វើបានល្អបាទអ្នកមួយទៀតបាទគាត់ធ្វើរបស់ប្រុសសំណាងបាទគាត់ស្ដាំលុកស្ដាំបាទគេថាចង្វាក់ស្របបាទមានទៅមានមកដូចគ្នាអាយ៉ាក្នុងដៃសូមួយបាទកាត់កៃមួយសងវិញបាទគាត់ធ្វើរបស់ប្រុសសំណាងបាទញញឹមបាទចេញទៅស៊ូពណ៌បៃតងអឺអ្នកមួយសិនបាទគាត់ស្ដាំអាយ៉ាចលោទេបាទក្បាច់ពិសេសមួយហក់បាទហក់ឈូហក់ជាតិមួយសិនបាទបាទគូនេះចេញក្បាច់ពិសេសច្រើនមែនទែនគាត់បងប្អូនយើងបាទគ្រាន់ចេញច្រើនប៉ុន្តែមិនទាន់មានប្រសិទ្ធភាពបាទមិនទាន់មានប្រសិទ្ធភាពបាទបរិវេណសល់30នាទីចុងក្រោយនៅក្នុងទឹកទី1បាទសម្លឹងមើលបាទគាត់ចេញក្រោមស្នាមមួយរបស់សំណាងអសំណាងអត់តន់សំណាងទេបាទម៉ាលីអាគីមេក៏បុកតាចូលបាទគាត់ឆ្វេងរបស់សំណាងលុកតែឆ្វេងបាទគាត់ស្ដាំគាត់ឆ្វេងអាយអើយបាទលោកអញ្ញាកដាលលោកគ្រូជួនសមុទ្រចាប់បបាយបន្តិចសិនតាចូលបាទកែកកាត់មួយរបស់ម៉ាលីអាគីមេបាទអញាក់មួយសិនញាក់មួយសិនសម្លឹងមើលបាទកែងសងមួយរបស់បាទសំណាងអកែងទៅជុំអាយអើយបាទប៉ៅទីម៉ាច់កន្លះបាយបីបាទដូរកែងគ្នា ចប់ទឹកទី1 បាទចប់ទឹក បាទអ្នកទាំងពីរបង្ហាញពីការខិតខំដូចគ្នាទាត់ឆ្វេងរបស់សំណាងទាត់ស្ដាំអូយណាគិចផុតណាដើរចូលទាត់ចាប់ឆ្វេងទៅវិញសុំសម្លេងហូមួយបងប្អូនមើលមួយដៃស្ដាំដូចគ្នាដៃស្ដាំរបស់គីណេដៃស្ដាំរបស់គីណេអាយ៉ាអាយ៉ាក៏មិនចេះទៀនបាទរឿងទៀនមិនតែអត់អីអត់អីបាទដៃស្ដាំរបស់គីណេដៃស្ដាំសងរបស់គីណេទៅចាប់ទៅចាប់ដៃស្ដាំគិចផុតបាទគិចផុតដៃស្ដាំរបស់គីណេចាប់គ្នាជុំជុំរបស់សំណាង ជាទៀនលោកទៀនតបុតក៏ងាកបបាយចេញសិនអាយ៉ាមិនធម្មតាផុតទឹកទី2ឬក៏មិនផុតគូនេះបាទងាកមួយពីរដូចគ្នាមិនឲ្យស្ដាប់របស់គីណេតបក្រោមមួយទៀតពីគីណេមិនឲ្យស្ដាប់គីណេមិនឲ្យស្ដាប់របស់គីណេមួយទៀតមិនឲ្យស្ដាប់របស់គីណេមួយទៀតបាទងាកតបក្រោមរបស់ម៉ាលីគីណេតបស្ដាប់របស់សំណាងតបឆ្វេងសំណាង តាចូលញាក់មួយឯស្ដាប់របស់ទីនេះហើយយកប្រើកណ្ដាប់ទៅច្រើនដៃបាទចាប់គ្រាបាទគ្រារុញអឹបលោកអញ្ញាកណ្ដាលក៏ញែកបំបែកចេញជាថ្មីអាទស្សនាជាបន្តទៀតដើរចូលដូចគ្នាទោះស្ដាប់របស់គីណេទោះស្ដាប់មួយទៀតអាចារ្យរំលែកជុំជុះស្មិតទោះស្ដាប់មួយទៀតរបស់គីណេទោះជួយរបស់សំណាងវិញម្ដងសំណាងដើរចូលញាក់មួយឯឆ្វេងស្ដាប់របស់បាទសំណាងដល់ទៅបន្តទៀត លោកអ្នកមួយពីរទាត់ចោលរបស់អាគីណេតទាត់ឆ្វេងសំណាងអត់ចាប់ទេទាត់ឆ្វេងរបស់ប្រុសសំណាងមង្គលខៀវ អាគីនេតវិញម្ដងដៃស្ដាំរបស់អាគីនេតទាត់ឆ្វេងពីសំណាងដៃស្ដាំរបស់អាគីនេតដៃស្ដាំសងទៅវិញរបស់សំណាងដៃឆ្វេងរបស់សំណាងអាយ៉ាចូលឡើងវិញទាត់ឆ្វេងទាត់ឆ្វេងដៃស្ដាំរបស់ប្រុសសំណាងមកទៅគៀវបាទចាក់កាច់លោកកញ្ញាកណ្ដាលទៅញេអូបាទចុងទឹកទី2បាទស៊ូល្អដូចគ្នា ដូចញ៉ែមួយពីរមួយដៃស្ដាំចូលទៅវិញរបស់អគីនេតស្នាមទាត់ឆ្វេងបាត់ថែមឆ្វេងមួយទៀតចាប់គ្រឿគ្រាលើកធឿនទៅមុនទៅញែកបំបែចប់ទៅទី2 អត់អត់បងគេបាទញាក់បានតែសិនដើរចូលតែពាត់បានបាត់ដៃស្ដាប់របស់ទាត់កាត់ដល់អគីនេតអគីនេតទាត់មួយទៀតលុកចូលបានចាចាចាចូលចូលចូលអគីនេតចូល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 លុកចាក់ជាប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 ់ទាវិញទាវិញទាវិញបាទប្រសដាងក៏លេងមើលក្រោយបានទេសិនប្រសដាងដើរចូលវត្តស្ដែងទៅវិញអគីនេតវាយកាត់ប្រសដាងវាយហាត់ជើងតែលុកចូលបានបាត់ដៃឆ្វេងរបស់ប្រសដាងដេញតាមតអគីនេតដកគ្រាផុតរកទីទួលសុវត្ថិភាពដេញតាមលោកទាត់ពីអគីពីប្រសដាងអគីនេតវាយកាត់លុកចូលបានដៃឆ្វេងស្ដាំឆ្វេងស្ដាំប្រដៃឆ្វេងស្ដាំឆ្វេងស្ដាំចាប់ទីគោចាក់ឈ្មោះណែឈ្មោះជង្គង់ប្រសដាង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 ឲ្យគុំកែងរបស់អគីនេតអាយ៉ាដាល់យាយសិនអូយអ្នកតាពីនេះបាទអ្នកតាពីប្រឡែងមកអត់តន់គាត់ឬអ្នកតាគាត់នេះសំខាន់វាយវាយរចនាឡើងអ្នកតាគាត់សិនកុំកាត់តប្រូបានបាត់ដៃវត្តស្ដែងក៏បីរបស់ប្រសដាងចាប់ពេញចាក់ជង្គង់របស់អគីនេតប្រសដាងទុកជង្គង់ចូលមកឲ្យចាក់រួចប៉ុតទៅនឹងខ្សែរយ៉ាងយ៉ាងណាទៀនទៅវិញទៀនសិនទៀនសញ្ញាថាឲ្យជុំសិនទឹកទី3ក៏នៅក៏វាយទៀនទឹកទី1ក៏វាយទឹកទី2ក៏វាយទឹកទី3លេងមកហើយបាទលេងមកហើយដើរចូលជិះដល់ពីប្រសដាងអគីនេតគុំបន្ថយក៏ដូនដៃបាត់ដៃស្ដាប់របស់ប្រសដាងដេញតាមដូនដៃគ្នាបានម្នាក់ដៃដេញតាមពីប្រសដាងដូនដៃគ្នាម្នាក់ដៃចាក់អត់ចាក់ជង្គង់មួយរបស់សំណាងអគីនេតក៏ជាក់បានជង្គង់វិញចាក់បានបានជង្គង់វិញចាក់បានជង្គង់វិញយើងអញ្ញាកដារួចយើងយើងយើងបន្តការប្រកួតសំណាងដើរចូលសំណាងដើរចូលអគីនេតតចាក់ពីកមួយប៉ប៉ាំងសំណាងគាត់ទៅវិញអគីនេតដកផុតដកផុតឲ្យប្រកួតប្រកួតទៀតបាទប្រកួតទៀតអគីនេតដើរចូលអគីនេតដើរចូលបាត់ដៃស្ដាប់របស់អគីនេតស្ដាប់មួយរបស់អគីនេតសំណាងវាយកាត់វិញបាទអ្នកទាំងពីរនេះគឺដេញទេគ្នាដេញទេគ្នាឲ្យតែលូកចូលបានបាត់ដៃលូកចូលបានបាត់ដៃលូកចូលបានដៃរបស់សំណាងទាត់លើមួយរបស់អគីនេតសំណាងដើរចូលសំណាងហេចូលយកបានបាត់ដៃឆ្វេងអគីនេតសងវិញអគីនេតសងវិញសំណាងក៏សំណាងបសំណាងបឲ្យយកបានបាត់ដៃរបស់សំណាងយកបានដៃរបស់សំណាងអគីនេតក៏ឲ្យទៅសិនបាទទៅដៃរបស់អគីនេតចាក់អោបចាក់ជង្គង់មួយរបស់អគីនេតជាក់មួយរបស់អគីនេតញ៉ាំដល់ឲ្យយល់សិនឲ្យយល់សិនបន្តការប្រកួតបន្តការប្រកួតដើរចូលជាបន្តពីប្រុសសំណាងប្រុសសំណាងដើរចូលជាបន្តទៅដៃគ្នាម្នាក់ដៃម្នាក់ដៃទៅដៃគ្នាម្នាក់ដៃទៀតអេបោះស្ដាយក៏បើយ៉ាជុំស្ដាំស្ដាំគាត់លើមួយរបស់ប្រុសសំណាងអគិរិនចាក់ជើងបានកន្លែងចោលកន្លែងចោលប្រុសសំណាងដើរចូលប្រុសសំណាងដើរចូលជាបន្តទៀតដើរចូលជុំជុំសេតដើរចូលអគិរិនចាប់បាយមកចាក់ជង្គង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 ់ឲ្យជង្គង់ពីរបស់អគិរិនដល់កណ្ដាលយល់សិនយល់សិនអ្នកកណ្ដាលលើកយកទៅមុនវិញសិនកន្លែងមើលទីមកដើរចូលជាបន្តពីប្រុសសំណាងប្រុសសំណាងដើរចោលពីរិនពីរិនចាក់ជង្គង់ស្ដាំទៅដៃឆ្វេងឆ្វេងដៃស្ដាំពីរិនចាប់ពីកចាក់ជង្គង់ជង្គង់ពាក់ក្រោយមួយទៀតជង្គង់ពាក់ក្រោយមួយទៀតពាក់ក្រោយមួយទៀតហើយបាទអាញាអាញាដល់យេបន្តការប្រកួតប្រុសសំណាងដើរចូលប្រុសសំណាងដើរចូលពីរិនលោកពីរិនទាត់លើពាក់កមួយលោកចូលបានពីរដៃពីរដៃហាពីរិនទាត់ថែមួយទៀតប្រុសសំណាងវាយកាត់ពីរិនផុតប្រុសសំណាងដៃប្រុសសំណាងឲ្យបោមុខទៀតបាទប្រុសសំណាងដល់ទៅណាជុំសិនទៅណាសិនសាចាប់ទាំងទី3អូបាទហូលដូចគ្នាចាំមើលតើតើនរណានឹងទទួលបានជ័យជំនះប្រកួតភារៈនេះជូនទៅដល់លោកគ្រូកុយ បាទសូមអរគុណកីឡាករបង្គោលក្រហមម៉ាលីអាគីមេតនិងកីឡាករបង្គោលខៀវ